ការដែលយើងប្រត់ប្រាសអំពីមនុស្សដែលយើងស្រឡាញ់មនុស្សដែលជាទីចម្រើនចិត្តមនុស្សដែលប្រាថ្នាប្រយោជន៍ឲ្យអ្នកពោលពាក្យពីរោះរកគ្នាហ្នឹងគឺជាទុកមួយដែរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពយេហិវពយោគោទុកខោគឺសេចក្តីទុកព្រោះការប្រត់ប្រាសចាក់របស់ដែលជាទីស្រឡាញ់ជាទីពេញចិត្តព្រះអតិកថាលោកបានបញ្យល់ហើយថាមេត្តាក្តីបៃតាក្តីបងក្តីប្អូនក្តីញាតិក្តីមិត្តក្តីអាមាត្យក្តីជាអ្នកប្រាថ្នានៅសេចក្តីចម្រើនប្រាថ្នានៅធัวជាគ្រឿងខ្សែមចាក់យោគៈឲ្យដល់យើងហ្នឹងជាអ្នករាប់អានគ្នាស្រឡាញ់គ្នាដោយធัวហ្នឹងហើយអត់បានជួបនឹងបុគ្គលទាំងអស់ហ្នឹងត្រូវប្រត់ប្រាសចេញឆ្ងាយទៅនោះសេចក្តីទុក្ខនឹងកើតឡើងដោយសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីចង្អៀតចង្អល់ទុក្ខផ្លូវកាយនិងទុក្ខផ្លូវចិត្តសូម្បីព្រះនាងឧត្តរាក៏មានសេចក្តីទុក្ខតាមសភាពនៃព្រះសិក្ខបុគ្គលដែលត្រូវបៃតាឲ្យទៅនៅខាងស្វាមីដែលជាមិច្ឆាទិដ្ឋិអត់ទៀនអត់សិលត្រូវធ្វើជាភរិយាគេមិនមែនក្រទ្រពទេប៉ុន្តែវាអត់សប្បាយផ្លូវចិត្តមកហើយក៏ជាទុកនឹកឃើញថាបើឪនឹងធ្វើយើងឲ្យទៅជាទាសីហើយបណ្ដេញយើងទៅនិរទេសទៅក៏សំគួរជាងការដែលឲ្យយើងនៅឃ្លាតឆ្ងាយពីសេចក្តីល្អឆ្ងាយពីបរតនត្រៃមិនបានធ្វើទានមិនបានស្ដាប់ធម៌គឺជាសេចក្តីទុកក្រាក់ខ្លាំងក្រៃលែងជាងសេចក្តីទុកដតៃដតៃនឹងព្រះអរិយសាវិកាយើងរស់នៅក្នុងសភាពជាក្រហស្ថព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធัวសម្រាប់ប្រតិបត្តិក្នុងភាពជាក្រហស្ថហ្នឹងទាំងយើងជាអ្នកមានគូស្វាមីនិងភរិយារាល់រាល់គ្នាហ្នឹងក៏ត្រូវមានធัวទៅរកគ្នានឹងគ្នាដោយសមៈសទ្ធាគឺត្រូវមានសទ្ធាស្មើគ្នាសមៈសីលាមានសិលស្មើគ្នាសមៈចាគាគឺមានការធ្វើទានព្រមព្រៀងគ្នាសមៈបញ្ញាគឺមានបញ្ញាស្មើគ្នាផងដូចជាអ្នកកុលៈបៃតានិងអ្នកកុលៈមេត្តាតែគាត់ទាំងពីរអ្នកនឹងជាស្វាមីភរិយានឹងគ្នារាប់រយពាន់ជាតិមកហើយហើយក្នុងជាតិចុងក្រោយក៏ជាស្វាមីភរិយានឹងគ្នាទៀតហើយអ្នកកុលៈបៃតានឹងដែលព្រះតថាគតព្រះអង្គសរសើរថាសំឡាងណាស់ដែលបានអ្នកកុលៈមេត្តានឹងជាស្ត្រីឆ្លាតជាសប្បុរសក្នុងកាលដែលអ្នកកុលៈបៃតានឹងគាត់ឈឺដេកនឹងកតេលក្រោកអត់រួចហើយក្នុងកាលនោះអ្នកកុលៈមេត្តានឹងឯងដែលជាស្ត្រីឆ្លាតជាសប្បុរសមកនិយាយលួងលោមអ្នកកុលៈបៃតានឹងថាអ្នកកុំឲ្យខ្វល់ខ្វាយអីកុំគិតអីកុំធ្វើកាលកិរិយាទាំងចិត្តជាប់ចម្ពាក់ឡើយព្រោះកាលកិរិយារបស់បុគ្គលដែលមានចិត្តជាប់ចម្ពាក់នឹងព្រះតថាគតព្រះអង្គទ្រង់តេះដៀលព្រោះស្លាប់ទៅទាំងចិត្តសៅហ្មងត្រូវទៅកាន់ទុគតិឯអ្នកឯងកុំឲ្យគិតថា
នេះអត់ពីអ្នកទៅនឹងខ្ញុំនឹងចាំកូនមិនរួខ្ញុំចេះក្រងសក់ឲ្យគេចេះត្បាញចេះធ្វើអីចឹងទៅគឺថាល្មមអាចចិញ្ចឹមកូនបានអ្នកកុំខ្វល់ខ្វាយកុំរវើរវាយចិត្តអីហើយតិចលោកគិតថាអត់ពីយើងទៅអ្នកកុលៈមេដានឹងលះបង់ចោលសិលចោលទានអីអត់ទេហើយក៏កុំគិតទៀតថាអត់ពីយើងទៅនឹងអ្នកកុលៈមេដានឹងមកជាយោប្តីទៀតហើយកុំគិតអញ្ចឹងអីហ្នឹងហើយហើយអ្នកកុលៈបៃតានឹងគាត់ឈឺដេកកទេលនឹងលឺភរិយាពោលប៉ុណ្ណឹងមកគាត់មានកម្លាំងឲ្យគេយកឈើច្រត់មកគាត់ប្រឹងក្រោកខ្លួនឯងហើយចូលទៅបង្គំគាល់ព្រះមានវិភាកនឹងត្រង់ដែលគាត់ថាគាត់នឹងមានកាយនឹងរស័កប្រសល់ហ្នឹងណាហ្នឹងហើយរៀបរាប់សេចក្តីត្រួសក្នុងអ្នកកលៈមេដាអ្នកកលៈបៃតានឹងដែលមានសេចក្តីស្រឡាញ់ស្និទ្ធស្នាលចំពោះព្រះតថាគតក្រាន់តែឃើញព្រះអង្គមកក៏មានអារម្មណ៍ថាកូនកើតពីដើមទ្រូងព្រោះគាត់ធ្លាប់ជាមេដាបៃតានឹង4 500ជាតិជាប់តគ្នាមកដែលព្រះតថាគតព្រះអង្គសោយពជាជាកូនរបស់គាត់នឹងចឹងរួបរមសេចក្តីមកគឺយើងនៅទីណាកន្លែងណាត្រូវប្រព្រឹត្តស្មើធម៌របស់សប្បុរសនឹងជាធម៌ស្មើជាធម៌មិនរលាក់ជាធម៌មិនរអិលជាផ្លូវត្រង់យើងប្រតិបត្តិការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងកក្ករបត្តៈក្នុងនិគមឈ្មោះកោលយៈរបស់ពួកអ្នកកោលយៈនឹងគ្រាមួយនឹងអុជ័យព្រាមបានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធកាលចូលទៅដល់ហើយក៏ពោលពាក្យជាទីរីករាយនិងជាទីរលឹកចំពោះព្រះមានព្រះភាកកាលពោលពាក្យជាទីរីករាយនិងជាទីរលឹករួចហើយក៏អង្គុយក្នុងទីដ៏សមគួរកាលអុជ័យព្រាមអង្គុយក្នុងទីសមគួរហើយបានក្រាបបង្គំទូលព្រះមានព្រះភាកដូច្នេះថាបបពិតព្រះគោដំដ៏ចម្រើនពួកយើងខ្ញុំទាំងឡាយជាបុគ្គលមានប្រាថ្នាដើម្បីនឹងចាក់ចេញទៅស្រុកខាងក្រៅក្នុងកាលហ្នឹងអុជ័យព្រាមហ្នឹងគាត់មានបំណងចេញទៅស្រុកខាងក្រៅយើងហ្នឹងមានបំណងឲ្យចេញទៅស្រុកខាងក្រៅក្រៅពីស្រុកកលាញ់យើងនឹងដែរមានបំណងចេញទៅរស់នៅឯខេត្តបាត់ដំបងអញ្ចឹងវធរនឹងសំនឹងយើងនឹងអុជ័យព្រាមនឹងក៏សួរថាបបិទ្ធព្រះអង្គដោយចម្រើននឹងធัวទាំងឡាយដែលប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនក្នុងបច្ចុប្បន្នផងដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នផងដើម្បីសេចក្តីចម្រើនក្នុងប្រលោកផងដើម្បីសេចក្តីសុខក្នុងប្រលោកផងធัวទាំងឡាយនោះគួរដល់យើងខ្ញុំទាំងឡាយបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះអង្គសម្ដែងនៅធัวនោះដល់យើងខ្ញុំទាំងឡាយបានព្រះតថាគតព្រះអង្គទ្រង់ត្រាស់ថាមនាលព្រាមធัว4ប្រការប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើននិងសេចក្តីសុខក្នុងបច្ចុប្បន្នធัว4ប្រការដូចម្តេចគឺឧទ្ធានសម្បទា1អរហៈសម្បទា1កល្យាណមិត្តតា1សមជីវិតា1មនាលព្រាមចោះឧទ្ធានសម្បទាដូចម្តេចមនាលព្រាមកុលបុត្រក្នុងលោកនេះប្រកបកិច្ចការចិញ្ចឹមជីវិតដោយក
ការងារណាទោះជាអ្នកភួររស់ក្តីជាអ្នកជួញប្រែលក់ដូរក្តីជាអ្នករក្សានៅគោក្តីការងាររបស់ពួកខ្មាន់ធ្នូក្តីការងាររបស់ពួករាជបុរសក្តីសិល្បៈឯណានីមួយក្តីកុលបុត្រនឹងជាអ្នកឆ្លាតវាងវៃប៉ិនប្រសប់ជាអ្នកមានឧបាយជាគ្រឿងពិចារណារាល់កិច្ចការងារនោះនោះថាគួរធ្វើគួរចាប់ចែងមនាលកហបតីមនាលព្រាមនេះឈ្មោះថាឧទ្ធានសម្បទាអញ្ចឹងក្នុងកិច្ចការងាររាល់ទទួលទាននឹងយើងដឹងច្បាស់ដោយខ្លួនឯងហើយជំនាញរបស់យើងគឺអ្វីយើងធ្វើជំនាញរបស់យើងនឹងដោយឧបាយជាគ្រឿងពិចារណាគួរចាត់ចែងគួរធ្វើហ្នឹងហើយហើយប្រឹងប្រែងចុះតាមសុចរិតធម៌ព្រះអង្គសម្ដែងថាជាឧទ្ធានសម្បទាមួយនឹងដើម្បីជាប្រយោជន៍សេចក្តីសុខក្នុងបច្ចុប្បន្ននាលព្រាមចុះអរខសម្បទាតើដូចម្ដេចនាលព្រាមក៏បត់ក្នុងលោកនេះប្រឹងប្រែងរកទ្រព្យបានមកហោគៈទាំងឡាយណាដែលកុលបុត្រក្នុងលោកនេះប្រឹងប្រែងដោយកម្លាំងនៃសេចក្តីព្យាយាមហំប្រឹងប្រែងរកមកបានដោយកម្លាំងនៃដៃបែកញើសហូរញើសជាភោគៈប្រកបដោយធម៌បានមកដោយធម៌នឹងកុលបុត្រនឹងក៏ញាំងទ្រពនោះឲ្យដល់ព្រមដោយការរក្សាដោយគិតថាស្ដាច់កុំក៏បីនាំយកទ្រពរបស់អាត្មាអញទៅឡើយពួកចោរចូលកំលួចយកទ្រពរបស់អាត្មាអញទៅឡើយភ្លើងកុំឆេះទ្រព្យរបស់អាត្មាអញឡើយទឹកកុំបន្សាត់បងទ្រព្យរបស់អាត្មាអញឡើយពួកកូនកូនទាយាទដែលមិនជាទីស្រឡាញ់កុំក៏បីនាំយកនៅទ្រព្យរបស់អាត្មាអញទៅឡើយនាលព្រាមនេះឈ្មោះថាអរខសម្បទាហើយមានព្រះធម៌ដែលត្រូវពង្រីកសេចក្តីត្រង់កន្លែងហ្នឹងគឺចំពោះការព្យាយាមរកទ្រព្យហ្នឹងព្រះអង្គសម្ដែងថាស្មៅដែលដោះនៅទីវាលមិនខ្លាចក្តៅមិនខ្លាចតិចចេះតែប្រឹងរស់យ៉ាងណាយើងនឹងត្រូវវាបងហេតុ6ប្រការដោយអាងថាព្រឹកពេកអត់ធ្វើការអាងថាល្ងាចពេកអត់ធ្វើការដែរអាងថាក្តៅពេកអត់ធ្វើការដែរអាងថាតិចពេកអត់ធ្វើការដែរអាងថាឃ្លានបាយពេកអត់ធ្វើការដែរអាងថាស្រេកទឹកពេកអត់ធ្វើការដែរត្រូវលះបង់ហេតុ6ប្រការនឹងចេញហើយប្រឹងប្រែងឲ្យដូចជាស្មៅដែលមិនខ្លាចក្តៅមិនខ្លាចខ្យល់ហ្នឹងហើយហើយចំណែកអរខសម្បទាដល់ព្រមដោយការរក្សាគឺប្រើប្រាស់សម្បត្តិទ្រព្យនឹងដោយប្រុងប្រយ័ត្នកុំចេះតែបោះបោកកវាត់កវែងអរັດអរីយអត់ប្រមូលទុកដាក់របស់ណាដែលគេខ្ចីត្រូវតាមទៅរករបស់ណាដែលបាត់ត្រូវរករបស់ចាស់ក៏ត្រូវចេះជួសជុលប្រើទៅហ្នឹងហើយគឺជាអរខៈសម្បទាការដល់ព្រមដោយការរក្សាទ្រព្យនាលព្រាមចុះកល្យាណមិត្តតាតើដូចម្ដេចនាលព្រាមកុលបុត្រក្នុងលោកនេះជាអ្នករស់នៅក្នុងស្រុកណាឬនិគមណាក្នុងស្រុកឬនិគមនោះទោះជាមានកហបតីបុត្រកហបតីក្តីកហបតីបុត្រក្តីជាអ្នកមានអាយុតិចតែចម្រើនដោយសិលជាអ្នកចាស់តែចម្រើនដោយសិលជាអ្នកបរិបូរដោយសទ្ធាបរិបូរដោយសិលបរិបូរដោយចាគៈបរិបូរដោយបញ្ញាកុលបុត្រនោះក៏ដើរឈរសាកិឆាជាមួយនឹងពពួកជនទាំងឡាយនោះនោះហើយតែងសិក្សា
នៅសទ្ធាសម្បទាជាមួយនឹងបុគ្គលអ្នកបរិបូរដោយសទ្ធាតាមការសំគួរជាអ្នកតាមសិក្សានៅសីលសម្បទាក្នុងសំណាក់នៃបុគ្គលអ្នកបរិបូរដោយសិលតាមការសំគួរជាអ្នកតាមសិក្សានៅចារកសម្បទាក្នុងសំណាក់នៃបុគ្គលអ្នកបរិបូរដោយចារកតាមការសំគួរជាអ្នកតាមសិក្សានៅបញ្ញាសម្បទាក្នុងសំណាក់នៃបុគ្គលអ្នកបរិបូរដោយបញ្ញាតាមការសំគួរមនាលព្រាមនេះឈ្មោះថាកល្យាណមិត្តតាហ្នឹងហើយក្នុងរឿងមិត្តល្អហ្នឹងគឺជាអ្នកបរិបូរដោយសទ្ធាសិលចារកនិងបញ្ញាហ្នឹងក្នុងបុគ្គលណាដែលមានសទ្ធាសិលចារកបញ្ញាអ្នកនោះឯងជាកល្យាណមិត្តយើងគួរសាបគប់ឯមិត្តអាក្រក់ហ្នឹងមានច្រើនណាស់ព្រះអង្គចែកជា6មិត្តខ្លះជាមិត្តបញ្ចប់មិត្តបញ្ចប់ហ្នឹងគឺជាអ្នកដែលគិតតែពីខាងបានគិតតែពីខាងបានទ្រាប់ពីយើងដល់ពេលយើងមានអន្តរាយពឹងមិនបានមិត្តខ្លះក៏ជាមិត្តល្អតែមាត់ពេលរស់នៅជាមួយយើងសិតតែអួតអាងធានាថាជួយនេះជួយនោះប៉ុន្តែដល់ពេលមានអាសន្នអន់ក្រដោះយករួចខ្លួនទៅមិត្តខ្លះទៀតគឺជាមិត្តផ្លោមគឺយើងធ្វើខុសក៏គេសរសើរធ្វើត្រូវក៏គេហៃអើទៅហ្នឹងហើយដើម្បីឲ្យយើងនឹងឲ្យទ្រព្យសម្បត្តិទៅគេយើងប្រព្រឹត្តយ៉ាងណាយ៉ាងណាក៏មិត្តហ្នឹងមិនដែលខ្វាត់មិនដែលកាក់ដែរគឺធ្វើតាមចិត្តយើងរហូតមិនគិតថាយើងនឹងខុសឬត្រូវទេអាហ្នឹងមិត្តផ្លោមអែបអបធ្វើម៉េចឲ្យតែបានទ្រព្យពីយើងហ្នឹងហ្នឹងជាបាបប្រមិត្តមិត្តមួយទៀតមិត្តចូលចិត្តរឿងដើរលេងពាលាអាវាសែរំកន្លែងណាទៅកន្លែងហ្នឹងច្រៀងកន្លែងណាទៅកន្លែងហ្នឹងលបែងកន្លែងណាទៅកន្លែងហ្នឹងទៀមសូរានៅកន្លែងណាទៅកន្លែងហ្នឹងកន្លែងស្រីពេជ្យាចារកន្លែងណាទៅកន្លែងហ្នឹងហើយជាអ្នកដើរលេងយប់ហ្នឹងហើយមិត្តហ្នឹងសិតតែជាបាបមិត្តមិត្តអាក្រក់ទាំងអស់ហ្នឹងហើយកល្យាណមិត្តហ្នឹងលោកជាអ្នកមានសទ្ធាមានសិលមានចារកៈមានបញ្ញាអញ្ចឹងព្រះអង្គប្រាប់ថាទោះបីជាទៅនៅស្រុកណានិគមណាទោះអ្នកនឹងក្មេងក៏ដោយប៉ុន្តែចម្រើនដោយសទ្ធាសិលចារកៈបញ្ញាឬក៏ថាចាស់ហើយហ្នឹងតែជាអ្នកមានសទ្ធាសិលចារកៈបញ្ញាយើងត្រូវដើរត្រូវឈរត្រូវសាកិច្ឆាសន្តានាជាមួយនឹងពពួកជួននោះនោះនេះឈ្មោះថាជាអ្នកដែលមានកល្យាណមិត្តធម៌ទី3ហ្នឹងនាំឲ្យបានសេចក្តីសុខក្នុងបច្ចុប្បន្ននិងប្រយោជន៍ក្នុងបច្ចុប្បន្នដល់យើងនាលព្រាមចុះសមជីវិតាតើដូចម្ដេចនាលព្រាមក៏លបត់ក្នុងលោកនេះជាអ្នកដឹងច្បាស់នៅការចម្រើននៃភោគៈទាំងឡាយផងដឹងច្បាស់នៅការវិនិច្ឆ័យទៅនៃភោគៈទាំងឡាយផងហើយជាអ្នកចិញ្ចឹមជីវិតស្មើមិនខ្ជះខ្ជាយពេកមិនក្បត់ក្បៀតពេកដោយគិតថាសេចក្តីវិនិច្ឆ័យសេចក្តីចម្រើននិងកប់3គ្រប់សង្កត់នៅសេចក្តីវិនិច្ឆ័យយ៉ាងនេះឯចំណែកសេចក្តីវិនិច្ឆ័យកុំកប់3គ្រប់សង្កត់នៅផ្លូវនៃសេចក្តីចម្រើនរបស់យើងឡើយមនាលព្រាមដូចជាពួកជនអ្នកថ្លឹងនៅជញ្ជីងក្តីកូនសិស្សនៃពួកជនអ្នកថ្លឹងនៅជញ្ជីងក្តីការលើកឡើងនៅជញ្ជីងថ្លឹងក៏ដឹងច្បាស់ភ្លាមថាជញ្ជីងទុនទៅខាងម្ខាងផងជញ្ជីងបះឡើងទៅខាងម្ខាងផងយ៉ាងណាមិញមនាលព្រាមក៏លបត់ក្នុងលោកនេះការដឹងច្បាស់នៅការចម្រើននៃភោគៈទាំងឡាយផងដឹងច្បាស់នៅការវិនិច្ឆ័យទៅនៃភោគៈទាំងឡាយផងហើយទើបជាអ្នកចិញ្ចឹមជីវិតស្មើមិនខ្ជះខ្ជាយពេកមិនក្បត់ក្បៀតពេក
ដោយគិតថាសេចក្តីចម្រើននិងក្របសង្កត់នៅផ្លូវនៃសេចក្តីវិនិច្ឆ័យយ៉ាងនេះឯសេចក្តីវិនិច្ឆ័យនឹងកុំក៏បីក្របសង្កត់នៅផ្លូវនៃសេចក្តីចម្រើនបានឡើយនាលព្រាហ្មណ៍ប្រសិនបើកុលបុត្រនោះមានផ្លូវនៃសេចក្តីចម្រើនតិចហើយចិញ្ចឹមជីវិតច្រើនលឹះលុបនោះអ្នកផងទាំងឡាយនឹងក៏បីពោលដល់កុលបុត្រនោះថាកុលបុត្រនេះជាអ្នកប្រើប្រាស់បរិភោគនៅភោគៈដូចជាគេស៊ីផ្លែល្វាព្រះតកថាលោកបានបញ្ជាក់ថាបុគ្គលអ្នកប្រាថ្នាបរិភោគផ្លែល្វាទៅដល់ក្រោមដើមល្វាឃើញល្វាផ្លែទុំពេញមែកចាប់មែកហើយងួនទម្លាក់នឹងផ្លែល្វាមកសឋិតធ្លាក់ចុះមកហើយរើសយកតែមួយពីរទេទៅបរិភោគអីទ្រព្យសម្បត្តិយើងរកមកបានឲ្យលំបាកបើសិនជាបរិភោគចាយវាយដូចគេស៊ីផ្លែល្វាអញ្ចឹងសល់ទេមើលទៅទ្រព្យសម្បត្តិយើងនឹងត្រូវបរិភោគមួយចានទិញឲ្យ3 4 5ចានមកបរិភោគតែមួយចានអា3 4ចានទៀតចោលទំនោរអញ្ចឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាកុលបុត្រនឹងមានផ្លូវនៃសេចក្តីចម្រើននឹងតិចបានន័យថាភោគៈនឹងរោចូលបានតិចហើយស្រាប់តែបរិភោគប្រើប្រាស់នឹងខ្ជះខ្ជាយអញ្ចឹងអ្នកផងគេតេះដៀលហើយត្រូវតាមធម៌នឹងថាយើងនឹងបរិភោគភោគៈដូចគេស៊ីផ្លែល្វាអញ្ចឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតថាមនាលព្រាមប្រសិនបើកុលបុត្រនោះមានផ្លូវនៃសេចក្តីចម្រើននឹងធំប៉ុន្តែជាអ្នកបរិភោគដោយត្បិតត្បៀតនោះអ្នកផងទាំងឡាយនឹងក៏បីពោលដល់កុលបុត្រនោះថាកុលបុត្រនេះមុខជានឹងស្លាប់គឺស្លាប់ដោយអត្តិពឹងបានន័យថារត់ទ្របបានមកហើយកំណាញ់មិនធ្វើទៀនមិនធ្វើខ្លួនឯងនឹងឲ្យបានសុខដោយទ្របហ្នឹងមិនហ៊ានចាយទេមានមែនប៉ុន្តែបរិភោគតែរបស់អន់ប្រើប្រាស់តែរបស់អន់ទាំងមិនអនុគ្រោះមិនចិញ្ចឹមមាតាបិតាដោយទ្របដែលរកបានមកនឹងផងមិនសង្គ្រោះភរិយាស្វាមីផងញាតិទាំងសងខាងផងមិនធ្វើទានដល់សមណៈព្រាហ្មណ៍ផងម្ល៉េះហើយដល់ពេលស្លាប់ទៅមានបុណ្យកុសលឯណាសម្រាប់ទៅកាន់បរិលោកដូច្នេះក៏លបុតនោះរស់នៅក៏លំបាកស្លាប់ទៅក៏អត់ទីពឹងអញ្ចឹងបានអ្នកផងគេពោលថាបើក៏លបុតហ្នឹងរត់ទ្របបានច្រើនហើយស្រាប់តែបរិភោគរស់នៅលំបាកលហេមលហានធ្វើដូចអ្នកក្រហ្នឹងអានឹងនឹងស្លាប់ទៅដោយអត់ទីពឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនាលព្រាមកាលកុលបុត្រអ្នកដឹងច្បាស់នៅផ្លូវនៃសេចក្តីចម្រើននោះផងដឹងច្បាស់នៅផ្លូវនៃការវិនិច្ឆ័យទៅនៃភោគៈនោះផងហើយកុលបុត្រនោះក្នុងកាលនោះទើបជាអ្នកចិញ្ចឹមជីវិតស្មើមិនខ្ជះខ្ជាយពេកមិនត្បិតត្បៀតពេកដោយគិតថាសេចក្តីចម្រើនរបស់យើងចូលគ្រប់សង្កត់ផ្លូវនៃសេចក្តីវិនិច្ឆ័យយ៉ាងនេះឯសេចក្តីវិនិច្ឆ័យនឹងកុំកប់បីគ្រប់សង្កត់ផ្លូវនៃសេចក្តីចម្រើនបានឡើយនឹងមនាលព្រាហ្មណ៍កាលដែលភោគៈទាំងឡាយដែលកុលបុត្រធ្វើឲ្យចម្រើនយ៉ាងនេះហើយមានផ្លូវនៃសេចក្តីវិនិច្ឆ័យ4ប្រការគឺជាអ្នកលេងស្រីមួយជាអ្នកលេងស្រាមួយជាអ្នកលេងលបែងភ្នាល់មួយជាអ្នកមានមិត្តអាក្រក់មានសម្លាញ់អាក្រក់សែបគប់និងបុគ្គលអាក្រក់នាលព្រាហ្មណ៍ដូចជាស្រះទឹកមានផ្លូវនៃសេចក្តីចម្រើន4មានផ្លូវនៃសេចក្តីវិនិច្ឆ័យ4បុគ្គលក៏បីបិទខ្ទប់នៅផ្លូវទឹកស្រះធំនោះដែលជាផ្លូវសេចក្តីចម្រើននោះ4ផងបើកបង្ហូរផ្លូវនៃសេចក្តីវិនិច្ឆ័យ4ផងទាំងឃ្លៀងសោតក៏មិនបង្អោចុះនៅធាទឹកតាមកាលអសម្គួរនាលព្រាហ្មណ៍ស្រះទឹកធំនោះមុខជានឹងសាបសូន្យមិនមានសេចក្តីចម្រើនឡើយយ៉ាងណាភោគៈទាំងឡាយដែលកុលបុត្ររកមកបានហើយ
ចម្រើនហើយយ៉ាងនេះមានផ្លូវនៃសេចក្តីវិនិច្ឆ័យ4ប្រការគឺជាអ្នកលេងស្រា1ជាអ្នកលេងស្រី1ជាអ្នកលេងលបែងភ្នាល់1ជាអ្នកមានមិត្តអាក្រក់មួយមានមិត្តអាក្រក់មានសម្លាញ់អាក្រក់ខ្សែគប់និងបុគ្គលអាក្រក់1នាលព្រាមក៏លបត់អ្នកដឹងច្បាស់នៅផ្លូវនៃសេចក្តីចម្រើននៃភោគៈទាំងឡាយផងដឹងច្បាស់នៅការវិនិច្ឆ័យនៃភោគៈទាំងឡាយផងហើយទើបជាអ្នកចិញ្ចឹមជីវិតស្មើគឺមិនខ្ជិះខ្ជាយពេកមិនក្បត់បៀតពេកដោយគិតថាសេចក្តីចម្រើនចូលគ្រប់សង្កត់សេចក្តីវិនិច្ឆ័យយ៉ាងនេះឯសេចក្តីវិនិច្ឆ័យកុំក៏បីគ្រប់សង្កត់សេចក្តីចម្រើនឡើយនាលព្រាមកាលដែលភោគៈកើតឡើងយ៉ាងនេះហើយមានផ្លូវនៃសេចក្តីចម្រើន4ប្រការគឺជាអ្នកមិនលេងស្រា1ជាអ្នកមិនលេងស្រី1ជាអ្នកមិនលេងលបែងភ្នាល់1ជាអ្នកមានមិត្តល្អមានសម្លាញ់ល្អខ្សែគប់និងបុគ្គលល្អ1នាលព្រាមប្រៀបបីដូចជាស្រះទឹកដ៏ធំមានផ្លូវនៃសេចក្តីចម្រើន4ផងមានផ្លូវនៃសេចក្តីវិនិច្ឆ័យ4ផងបុគ្គលក៏បីបិទស្ទប់នៅផ្លូវនៃសេចក្តីវិនិច្ឆ័យទាំង4ហើយបើកបង្ហូរនៅផ្លូវនៃសេចក្តីចម្រើន4ទាំងភ្លៀងក៏បង្អោចុះនៅធាទឹកដ៏សំគួរតាមកាលកាលបើដូច្នោះសេចក្តីចម្រើននៃស្រះធំនោះនឹងមានសេចក្តីសាប់សូន្យមិនមានឡើយយ៉ាងណានាលព្រាមក៏លបត់អ្នកដឹងច្បាស់នៅការចម្រើននៃភោគៈទាំងឡាយផងដឹងច្បាស់នៅការវិនិច្ឆ័យនៃភោគៈទាំងឡាយផងហើយទើបចិញ្ចឹមជីវិតស្មើជាអ្នកមិនខ្ជះខ្ជាយពេកមិនក្បត់បៀតពេកហ្នឹងហើយហើយជាអ្នកគិតថាសេចក្តីចម្រើននឹងចូលមានឯសេចក្តីវិនិច្ឆ័យនឹងកុំគ្រប់សង្កត់សេចក្តីចម្រើនហ្នឹងគឺជាអ្នករោភោគៈបានមកហើយនឹងមានហេតុនៃសេចក្តីចម្រើន4គឺជាអ្នកមិនលែងស្រីមិនលែងស្រាមិនលែងលបែងភ្នាល់ជាអ្នកមានមិត្តល្អមានសម្លាញ់ល្អខ្សែគប់និងបុគ្គលល្អនេះព្រាហ្មណ៍ធម៌4ប្រការនេះប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនក្នុងបច្ចុប្បន្នផងដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នផងដល់កុលបុត្រនឹងធម៌4ប្រការដែលឧជ័យព្រាហ្មណ៍គាត់មានបំណងចាក់ចែងអំពីស្រុកទៅរស់នៅក្នុងទីដតីនឹងសុំទូលឲ្យព្រះដ៏មានព្រះភិបព្រះអង្គសម្ដែងហើយក៏ព្រះអង្គសម្ដែងធម៌4ហ្នឹងនាលព្រាហ្មណ៍ធម៌4ប្រការប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនក្នុងបរលោកផងប្រព្រឹត្តទៅដើម្បីសេចក្តីសុខក្នុងបរលោកផងធម៌4ប្រការដូចម្ដេចគឺសទ្ធាសម្បទា1សីលសម្បទា1ចាកៈសម្បទា1បញ្ញាសម្បទា1នាលព្រាហ្មណ៍ចុះសទ្ធាសម្បទាតើដូចម្ដេចនាលព្រាហ្មណ៍ក៏លបត់ក្នុងលោកនេះជឿច្បាស់នៅការត្រាស់ដឹងរបស់ព្រះតថាគតថាព្រះដ៏មានព្រះភិអង្គនោះជាអ្នកត្រាស់ដឹងជាអ្នកឆ្ងាយចាកសេចក្តីសៅមងគ្រប់បែបយ៉ាងជាអ្នកត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គជាអ្នកបរិបូរដោយវិជ្ជានិងចរណៈព្រះអង្គទ្រង់ជាអ្នកត្រាស់ដឹងដោយប្រពៃព្រះអង្គជាព្រះតថាគតព្រះអង្គជាអ្នកជ្រាបច្បាស់នៅត្រៃលោកព្រះអង្គជាបុគ្គលប្រសើរដោយសិលជាដើមព្រះអង្គជាអ្នកទូលមាននៅបរោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយព្រះអង្គជាអ្នកត្រាស់ដឹងនៅសច្ចធម៌ហើយឲ្យអ្នកដទៃត្រាស់ដឹងផងព្រះអង្គមិនវិលមកកាន់ភពថ្មីទៀតឡើយនាលព្រាហ្មណ៍នេះហៅថាសទ្ធាសម្បទានាលព្រាហ្មណ៍ចោះដូចម្ដេចហៅថាសីលសម្បទានាលព្រាហ្មណ៍ក៏លបត់ក្នុងលោកនេះជាអ្នកវាចាកការសម្លាប់សត្វវាចាកការលួចយកទ្រព្យរបស់បុគ្គលដទៃជាអ្នកវាចាកការប្រព្រឹត្តខុសក្នុងកាមេសុមិច្ឆាចារៈជាអ្នកវាចាកការពោលពាក្យកុហកជាអ្នកវាចាកសុរាមេរយៈមជ្ឈបមាទដ្ឋានគឺជាអ្នកវាចាកការផឹកនៅទឹកសវាំងគឺសុរានិងមេរាយនឹងនាលព្រាហ្មណ៍នេះហៅថាសីលសម្បទា
នាលព្រាមចោះចាកសម្បទាតើដូចម្ដេចនាលព្រាមក៏លបត់ក្នុងលោកនេះជាអ្នកប្រសជានៅមន្ទិលគឺសេចក្តីកំណាញ់ជាអ្នកមានទានបរិច្ចាគរួចស្លាប់ហើយជាអ្នកមានដៃលាងស្អាតជាអ្នកគួរដល់ស្មោមជាអ្នកត្រេកអរក្នុងការចែករំលែករំលែកទានតែងមានដៃលាងស្អាតសពកាលក្នុងការធ្វើទានប្រសជ្ជៈសេចក្តីកំណាញ់នាលព្រាមនេះឈ្មោះថាចាកសម្បទានាលព្រាមចោះបញ្ញាសម្បទាតើដូចម្ដេចនាលព្រាមក៏បត់ក្នុងលោកនេះជាអ្នកមានបញ្ញាមានបញ្ញាដ៏ល្អជាអ្នកមានបញ្ញាមុតជាអ្នកមានបញ្ញារហ័សជាអ្នកឆ្លាតជាអ្នកដឹងនៅពាក្យពេចន៍របស់អ្នកប្រាជ្ញដឹងនៅដំណើរជាទីអស់ទៅដោយប្រពៃនៅសេចក្តីទុកនាលព្រាមនេះឈ្មោះថាបញ្ញាសម្បទានឹងហើយបគាថាខាងក្រោយក៏ព្រះអង្គរៀបរាប់គោលធម៌ទាំង8ហ្នឹងមកវិញដដែលហ្នឹងដែលព្រះអតកថាលោកបានសម្ដែងពីព្រះសម្មាសម្ពុទ្ធជាអតិច្ចពន្ធុណាជាអតិច្ចពន្ធវង្សព្រះអង្គជាសច្ចនាមព្រះអង្គជាអ្នកត្រាស់ដឹងហើយឈ្មោះរបស់ព្រះអង្គបានមកពីការត្រាស់ដឹងហ្នឹងដោយពិតប្រាកដព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ហ្នឹងដើម្បីជាប្រយោជន៍ព្រះអង្គសម្ដែងថាធម៌4ប្រការនេះគឺប្រព្រឹត្តទៅដើម្បីជាគំនោបុណ្យដ៏ធំសម្រាប់ក្រហោះអ្នកគ្រប់គ្រងផ្ទះហ្នឹងបុណ្យនឹងចម្រើនសេចក្តីសុខនឹងចម្រើនទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកដោយធัวទាំង8ប្រការហ្នឹងគឺឧទានសម្បទាដល់ព្រមនៃការប្រឹងប្រែងអរកសម្បទាដល់ព្រមនៃការរក្សាទ្រព្យហើយកល្យាណមិត្តតាជាអ្នកមានមិត្តល្អសម្មជីវិតាចិញ្ចឹមជីវិតស្មើត្រូវតាមធัว4ទៀតគឺជាអ្នកដល់ព្រមដោយសទ្ធាជឿគុណជឿខុសជឿត្រូវហ្នឹងអសលសម្បទាជាអ្នកវាចាកនៅវេរាទាំង5ចាកសម្បទាជាអ្នកមានមន្ទិលគឺសេចក្តីកំណាញ់ប្រាស់ចេញហើយជាអ្នកមានដៃលាងស្អាតគួរដល់ស្មោមានទៀនបរិច្ចាគរួចស្លាស់ហើយទាំងបញ្ញាសម្បទាក៏យើងសិក្សាសង្កេតពីនិតទៅព្រោះនៅក្នុងបញ្ញាសម្បទាហ្នឹងប្រងទ្រង់ត្រាស់សម្ដែងអំពីវិបស្សនាញាណដែលប្រព្រឹត្តទៅក្នុងការកំណត់ដឹងទុកហ្នឹងដោយយើងរាល់ថ្ងៃយើងរស់នៅហ្នឹងវាទុកសោកម្ដងច្រើនប្រការណាស់ធម៌ដែលយើងត្រូវប្រព្រឹត្តហ្នឹងក៏ច្រើនរស់នៅជាមួយគ្នាហ្នឹងទាំងប្តីទាំងប្រពន្ធហ្នឹងក៏មានធម៌ត្រូវប្រព្រឹត្តអ្នកណាប្រព្រឹត្តខុសធម៌អត់បានទេព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យដូចជាគេថ្លឹងនៅជញ្ជីងអញ្ចឹងណាគឺត្រូវដឹងថាជញ្ជីងហ្នឹងវាទួនទៅខាងណាវាបាក់ទៅខាងណាអញ្ចឹងយើងចិញ្ចឹមជីវិតហ្នឹងអញ្ចឹងគឺឲ្យស្មើទ្រពរបានមកត្រូវຕົកមួយភាគសម្រាប់ចាយវាយក្នុងក្រុមគ្រួសារពីរភាគទៀតសម្រាប់ប្រកបការងារមួយភាគទៀតហ្នឹងគឺរក្សាទុកសម្រាប់ការពារពេលមានអន្តរាយហើយធម៌ដែលនៅស្មើគ្នាជាមួយនឹងគ្នានឹងគឺត្រូវមានសម្មៈសទ្ធាសម្មៈសីលាសម្មៈចាគាសម្មៈបញ្ញានឹងទាំងសទ្ធាទាំងសិលទាំងចាគៈទាំងបញ្ញានឹងស្មើគ្នាបានយើងចេះស្រឡាញ់រាប់អានគ្នានឹងហើយយើងគិតមើលការបាននៅកល្យាណមិត្តនឹងមិនមែនជារឿងលេងថេងទេដោយយើងមិនទាន់ចេះកាន់សិលមិនទាន់ចេះធ្វើទានអត់ដឹងខុសអត់ដឹងត្រូវសែកគប់មនុស្សអាក្រក់នឹងយើងធ្វើបាបអស់មកសន្ធឹកហើយបាបសិតតែធ្លាក់ទៅនរកណាស្រាប់តែយើងបានស្គាល់ព្រះពុទ្ធសាសនាបានស្គាល់សព្រមចារីកល្យាណមិត្តជួយណែនាំយើងជួយប្រាប់យើងស្រាប់តែយើងបានសុខក្នុងក្រុមគ្រួសារសុបាយចិត្តទៅរស់នៅហើយមនុស្សច្រើនពេញផែនដីវាច្រើនតែចំនួនមនុស្សហ្នឹងតែមនុស្សដែលប្រកបដោយធម៌ហ្នឹងមិនច្រើនទេណាអញ្ចឹងយើងត្រូវរក្សានៅកល្យាណមិត្តទឹកចិត្តរបស់យើងនឹងសូម្បីឃ្លាតទៅឆ្ងាយពិតមែនប៉ុន្តែត្រូវនឹកឃើញដល់អាវាតនឹកឃើញដល់ធัวកំចោលធัว
ត្រង់អត្តទីបាអត្តសរណាអនញ្ញសរណាហ្នឹងគឺព្រះអង្គឲ្យយកខ្លួនជាទីពឹងយកខ្លួនជាទីរលឹកកុំយករបស់ដតីជាទីពឹងទីរលឹកហ្នឹងគឺព្រះអង្គឲ្យយកធម៌ជាទីពឹងទីរលឹកហ្នឹងឯងកាលមុនយើងនៅជាមួយញាតិមិត្តរបស់យើងបងប្អូនសហប្រជារីកល្យាណមិត្តយើងយើងតែងរក្សាសិលយើងតែងធ្វើទានយើងតែងស្ដាប់ធម៌គោរពមេត្តាបិតាអនុគ្រោះបុត្រភរិយាព្រមទាំងញាតិយ៉ាងណាឥឡូវនេះអាត្មាអញឃ្លាតមកតែកាយប៉ុន្តែធម៌បែបនោះអាត្មាអញនៅតែប្រព្រឹត្តស្ដាប់តនោះណាហ្នឹងហើយហើយកុំលំបាកចិត្តអីក្នុងកាលដែលយើងបែកគ្នាគឺវាបែកទៅរូបកាយទៅរស់នៅជាមួយនឹងធម៌ហ្នឹងគឺរស់នៅបានល្អប្រសើរជាងមេដាបៃតាជួនណាណាទាំងអស់ព្រោះយើងសូមផ្ដាំចុងក្រោយថាយើងជួបជុំគ្នាក្នុងកាលមិនយូរបនិស័យការធ្វើបុណ្យរួមគ្នាមកបានប្រមាណប៉ុណ្ណឹងក៏យើងព្រមព្រៀងទៅនឹងប៉ុណ្ណឹងទៅហើយបើយើងបានជួបគ្នាក៏យើងធ្វើល្អទៀតទៅបើមិនជួបគ្នាទេទៅតាមយថាកម្មរៀងខ្លួនទៅក៏នាំអំពើល្អរបស់ខ្លួននឹងទៅជាមួយផងទៅហ្នឹងហើយឲ្យវាបានសុខមកជួបគ្នាចេះតែមួម៉ៅហើយដល់តែបែកគ្នាតាំងថាឯងយំអីហ្នឹងអាហ្នឹងមិនត្រូវរឿងទេណាអញ្ចឹងយើងនៅជាមួយគ្នានឹងយើងញញឹមញញែមរកគ្នារាប់អានរស់រាយរាក់ទាក់រកគ្នានាំគ្នាធ្វើល្អទៅហើយទៅដល់ណាក៏ដោយកំចោលធัว8ប្រការដូចបានរៀបរាប់មកមិញហ្នឹងធម៌8ប្រការហ្នឹងគឺជាប្រយោជន៍ដល់យើងហ្នឹងអ្នកឃ្លាតចេញអំពីស្រុកហ្នឹងទៅទៅកាន់ស្រុកដតីហ្នឹងរស់នៅក្នុងសង្គមមនុស្សណាណាមនុស្សទេវតាមេព្រំគឺធម៌ហ្នឹងជួយបានទាំងអស់ព្រះអង្គទ្រង់ត្រាស់សម្ដែងសម្រាប់ជាទីពឹងដល់យើងអញ្ចឹងធម្មកថាជាអនុវត្តានុសាសនីរតនាមកទៅតាមទំនងដែលព្រះតថាគតព្រះអង្គដែរទាំងបកករណាប្រធិរៈទាំងពីរព្រះអង្គក៏បានសម្ដែងមកហើយសង្ឃឹមថាបានជាប្រយោជន៍ដល់លោកគ្រូតន្តបណ្ឌិតនឹងទាំងនាយញោមស្រីដែលជាអ្នកម្ដាយបងប្អូនកូនចៅភរិយាអីទាំងអស់ហ្នឹងបានសម្រេចនៅប្រយោជន៍តាមសមគួរដល់សទ្ធានិងបញ្ញារបស់ខ្លួនសូមអនុមោទនា